Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំភាពតើមានព័ត៌មានអ្វីខ្លះពាក់ព័ន្ធនឹងរឿងសាក់ថ្មទូរស័ព្ទកុំលេងទូរស័ព្ទនៅពេលកំពុងសាក់ថ្មទូរស័ព្ទអញ្ចឹងសូមឲ្យបងប្អូនប្រយ័ត្នប្រយែងរាល់ព័ត៌មានលម្អិតសូមលោកកតុងរីកាជូនប្រិយមិត្តយើងបាទសូមអញ្ជើញដូចតទៅបាទករណីដែលប្រើប្រាស់ទូរស័ព្ទឬចុចទូរស័ព្ទពេលដែលកំពុងតែសាក់ថ្មនេះគឺបានបង្កឲ្យមានការបាត់បង់ជីវិតរបស់អ្នកប្រើប្រាស់មួយចំនួនហើយមិនត្រឹមតែនៅក្នុងប្រទេសកម្ពុជាទេគឺនៅតាមបណ្ដាញព័ត៌មានដែលយើងទទួលបាននៅបណ្ដាប្រទេសផ្សេងៗទៀតក៏គ្រោះថ្នាក់ដូចនេះដែរមិនត្រឹមតែផ្ដាច់ជីវិតរបស់ពលរដ្ឋកម្ពុជានោះទេគឺបានផ្ដាច់ជីវិតនៅកុមារជាពិសេសដែលបានមិនត្រឹមតែប្រើប្រាស់ចុចលេងពេលកំពុងសាក់ថ្មទេសូម្បីតែដោតកាសស្ដាប់ហើយគេងលូលក់ក៏អាចបណ្ដាលឲ្យមានការឆក់ស្លាប់ផងដែរបាទដូច្នេះសូមបងប្អូនមានការប្រុងប្រយ័ត្នចំពោះការដែលយកទូរស័ព្ទទៅសាក់ថ្មហើយចុចលេងនៅក្នុងខណៈដែលកំពុងសាក់ថ្មពីព្រោះនេះគឺជាករណីដែលឆ្លងចរន្តអគ្គិសនីអាចបណ្ដាលឲ្យបងប្អូនស្លាប់បាទតាមរយៈរូបភាពនេះគឺករណីនេះគឺបានកើតឡើងនៅឯក្រុងតាខ្មៅតែម្ដងបាទដែលកម្មការនីម្នាក់បាទគាត់បានស្ដាប់កាសបណ្ដាហើយដោតសាក់ថ្មទូរស័ព្ទបណ្ដាដែលនៅថ្ងៃនេះតែម្ដងបាទកាលពីម៉ោងប្រមាណជា8ជាងព្រឹកមិញហ្នឹងគឺនៅភូមិសិទ្ធបោសង្កាត់សិទ្ធបោក្រុងតាខ្មៅខេត្តកណ្ដាលដែលប្អូនស្រីរងគ្រោះឈ្មោះអានសុកណាអាយុ33ឆ្នាំជាកម្មការិនីនៅរោងចក្របាទហើយគាត់មានទីកំណើតនៅឯឃុំប្រាសាទស្រុកស្អាងខេត្តកណ្ដាលបាទអញ្ចឹងវត្ថុតាងដែលសមត្ថកិច្ចចុះទៅសង្កេតជាក់ស្ដែងនោះគឺឃើញដុំសាកថ្មម៉ាក់សាំសុងពណ៌សចំនួន1ខ្សែកាសម៉ាក់សាំសុងពណ៌សចំនួន1ទូរស័ព្ទម៉ាក់សាំសុង LT ពណ៌ខ្មៅចំនួន1គ្រឿងសភាពរឿងហេតុគឺតាមរយៈការបំភ្លឺរបស់សុកផាន់នីអាយុ34ឆ្នាំដែលធ្វើការជាមួយជនរងគ្រោះដែរនោះគឺបានឲ្យដឹងថាព្រឹកមិញនេះគឺថាឈ្មោះអានសុកណាជាជនរងគ្រោះមិនឃើញមកធ្វើការសោះដងទេក៏បានខលទៅជាងម៉ូតូឈ្មោះឡៅកសលដែលនៅចិត្តនោះឲ្យជួយទៅមើលដល់បន្ទប់មើលថាហេតុអីបានជាមិនឃើញមកធ្វើការអ្នកជួសជុលម៉ូតូដែលនៅក្បែរខាងនោះពេលទៅដល់បន្ទប់ឃើញបិទទ្វារបិទបង្អួចចាក់កលឹះទៀតហើយទោះបីជាគោះទ្វារស្រែកហៅយ៉ាងណាក៏មិនបើកបាទរួចក៏គាត់បានហៅអ្នកធ្វើការនៅរោងចក្រនឹងឲ្យមកជួយមើលពេលមកដល់ក៏នាំគ្នាទាញបង្អួចលោកដៃបើកកលឹះបាទទាញទ្វារហើយឃើញជនរងគ្រោះដេកដាក់កាសបាទនៅនឹងត្រជៀកហើយដាក់យ៉ាងណាក៏មិនក្រោកគឺមានសភាពរឹងដៃរឹងជើងបាទហើយទូរស័ព្ទនោះគឺកំពុងតែសាកជាប់នឹងព្រីភ្លើងក៏នាំគ្នាបិទឌីសង់ទ័រកុងទ័រភ្លាមភ្លាមដើម្បីសង្គ្រោះប៉ុន្តែជនរងគ្រោះគឺបានស្លាប់បាត់ទៅហើយបន្ទាប់មកក៏បានរាយការណ៍ជូនសមត្ថកិច្ចចុះទៅពិនិត្យតែម្ដងហើយនៅក្នុងនោះគឺមានកិច្ចអន្តរាគមន៍ចុះទៅជាក់ស្ដែងពីសមត្ថកិច្ចបាទបោះរដ្ឋបាលហើយនឹងគ្រូពេទ្យបាទអញ្ញាធិរឃើញថាសាកសពមានសភាពធម្មតាហើយធ្មេញនឹងខំអណ្ដាតប្រឹងតែម្ដងហើយពុំមានស្លាកស្នាមអ្វីគួរឲ្យកត់សម្គាល់ឬសង្ស័យថាជាឃាតកម្មឬអត្តឃាតទេការសន្និដ្ឋានគឺបញ្ជាក់ថាស្លាប់ដោយឆ្លងចរន្តអគ្គិសនីពីទូរស័ព្ទនិងកាសត្រជាក់តែម្ដងបាទបាទអរលោកលោកស្រីប្រិមិត្តនេះហើយជាមេរៀនជីវិតមួយដែលជាសញ្ញាព្រមានទៅដល់អស់លោកលោកស្រីប្រិមិត្តជាពិសេសកុមារាកុមារីបងប្អូនក្មួយក្មួយដែលចូលចិត្តលេងទូរស័ព្ទបាទសូមមេត្តាកុំប្រើប្រាស់ទូរស័ព្ទកុំលេងទូរស័ព្ទនៅពេលដែលកំពុងសាកថ្មឲ្យសោះបាទបាទបងប្រុសអ្នកប្រុសអ្នកប្រុសធំនៅខេត្តកំពង់ចាមគាត់ខមមិនមកថាប្រហែលជាថ្មទូរស័ព្ទវាខូចឬក៏វាប៉ោងអញ្ចឹងពេលណាខូចហើយប៉ោងយើងសាក់វាអាចឆ្លងងាយឆ្លងបាទពេលសាក់លេងណាបាទនឹងបងប្អូនប្រុសបងប្អូនប្រុសធំបាទនៅខេត្តកំពង់ចាមហើយអ្វីដែលខ្ញុំគួរកត់សម្គាល់នេះថាកាលពីមុនខ្ញុំអត់ដែរជឿទេបាទ
គេថាសាកថ្មដាច់ដៃដាច់ពេលនិយាយពេលនិយាយទូរស័ព្ទទៅវាផ្ទុះសេរយ៉ាងម៉េចដាច់ដៃដាច់ជើងហើយក៏សួរនាំគេទៅថារូបភាពបរទេសរូបភាពកាត់តឥឡូវនេះស្ថិតនៅក្នុងព្រះជាណាចក្រកម្ពុជាកាលពីព្រឹកមិញនេះដែលឃើញថាប្អូនស្រីម្នាក់នេះគាត់រងគ្រោះដោយសារស្ដាប់ទូរស័ព្ទបាទនៃការវិភាគរបស់មន្ត្រីប៉ូលីសមិនចឹងណាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់សាធារណជនជ្រាបទាំងអស់គ្នាដើម្បីសន្តិសុខដើម្បីសង្គមដើម្បីគ្រួសារកុំឲ្យមានវិបត្តិសេរីដោយសារស្លាប់ដោយសារប្រើប្រាស់ទូរស័ព្ទមួយគ្រឿងបាទបាទតម្លៃជីវិតយើងថ្លៃណាស់បាទសូមឲ្យគិតទាំងអស់គ្នាទាំងកូនលោកកតុងណាទាំងកូនខ្ញុំបាទឥឡូវទូរស័ព្ទកូនខ្ញុំក៏អត់ឲ្យប្រើទូរស័ព្ទទំនើបដែរឥឡូវគឺប្រើទូរស័ព្ទចុច7អីចឹងទៅដើម្បីគ្រាន់តែតំណាក់តំណងកូនចេញវិញ្ញាណនៅប៉ាទៅយកអីចឹងទៅត្រឹមតំណាក់តំណងចុះឡើងច្រឡាំងអញ្ចឹងជាពិសេសបងប្អូននៅតាមបណ្ដាខេត្តនានាបើបានឮហើយសូមឲ្យចែករំលែកឬក៏ផ្ដាំផ្ញើទៅដល់បងប្អូនយើងបន្តបន្តគ្នាដើម្បីអីគឺដើម្បីជួយសង្គ្រោះជីវិតមនុស្សដែលគាត់អត់ដែរជួបគាត់មានទូរស័ព្ទប្រើគាត់ចេះតែប្រើបាទអញ្ចឹងប្រើគួរឲ្យប្រយ័ត្នមែនតើបាទអរលោកលោកស្រីជាការពិតសំបីតែទូរស័ព្ទខ្ញុំនៅកំពោះមុខខ្ញុំនេះបាទគឺជាទូរស័ព្ទម៉ាកទំនើបទៅហើយដែរតែចេញសេរីខ្ពស់ខ្ពស់ក៏ប៉ុន្តែនៅក្នុងកលតិស័កខ្លះគឺវាឆក់ទូរស័ព្ទនេះគឺពេលដែលដោតឆ្នាំងស័កផ្សេងពីឆ្នាំងស័ករបស់វាគឺវាឆក់មែនបាទថ្មីថ្មីនេះកាលពីប្រហែលថ្ងៃមុនគឺលោកកែរដ្ឋាដែលជាសហការីរបស់ TNM នៅពេលដែលខ្ញុំពឹងពាក់គាត់ឲ្យយកទូរស័ព្ទខ្ញុំទៅសាកថ្មនៅកន្លែងហាងកាហ្វេមួយនៅពេលយើងចុះធ្វើការឡាយព័ត៌មាននៅទីវាលោះគឺគាត់បានបញ្ជាក់ទូរស័ព្ទខ្ញុំនេះគឺឆក់បាទប៉ុន្តែជាក់ស្ដែងនៅពេលខ្ញុំដោតទូរស័ព្ទរបស់ខ្ញុំនៅឆ្នាំងសាករបស់ខ្ញុំគឺមិនឆក់ទេដូច្នេះហើយការប្រើប្រាស់ទូរស័ព្ទបងប្អូនត្រូវប្រុងប្រយ័ត្នទី1គឺបញ្ហាគ្រឿងគ្រៅទូរស័ព្ទនឹងវាមិនមែនជារបស់ original របស់ SIN នៅពេលដែលខូចផ្នែកណាមួយបងប្អូនយកទៅធ្វើឧទាហរណ៍ខូចថ្មបងប្អូនដូរថ្មគេដាក់ថ្មដែលមិនមែនជាថ្ម SIN គឺថ្មអាយដែលអាចបណ្ដាលឲ្យឆក់ចរន្តអគ្គិសនីគ្រឿងគ្រៅម៉ាស៊ីនមួយចំនួនទៀតដូចជាទូរស័ព្ទអីជាដើមនេះនៅពេលដែលយើងមានការជួសជុលមានការគាស់ដោះដូរពីជាងទូរស័ព្ទនៅពេលដែលដាក់វិញវាមិនអាចដូចដើមទេគឺវាអាចនឹងបង្កឲ្យមានការឆក់នៅចរន្តអគ្គិសនីតាមរយៈការដោតឆ្នាំងសាកឬក៏ការដោតកាសនៅពេលដែលយើងស្ដាប់នៅនឹងត្រចៀកហើយប្រហែលថ្ងៃមុននេះគឺក្មេងប្រុសម្នាក់បាទគាត់ដេកស្លាប់ស្ដុកស្ដឹងតែម្ដងនៅពេលដែលគាត់បើកកាសទូរស័ព្ទស្ដាប់ចម្រៀងនៅពេលដែលគាត់ដេកបាទនេះទម្លាប់របស់ក្មួយក្មួយបងប្អូនបងប្អូនប្រិយមិត្តយើងមួយចំនួនគឺស្ដាប់កាសនឹងទូរស័ព្ទពេលដែលកំពុងតែគេងនេះក៏ប៉ះពាល់ទៅដល់ប្រព័ន្ធប្រសាទឬក៏អាចឆ្លងចរន្តអគ្គិសនីអាចឆក់ឆក់ស្លាប់បានដែរមានអ្នកខ្លះទៀតស្ដាប់កាសនៅក្នុងទូរស័ព្ទនេះគឺដោតថ្មបណ្ដាលស្ដាប់កាសនឹងបណ្ដាលឲ្យដេកលងលក់បងប្អូនត្រូវប្រុងប្រយ័ត្នឆ្លាញ់អាយុជីវិតរបស់ខ្លួនពីព្រោះគ្រឿងគ្រឹះអស់នេះទូរស័ព្ទអស់នេះมันអាចຕົកចិត្តបានទេទោះបីម៉ាក់ទំនើបម៉ាក់ថ្លៃប៉ុណ្ណាក៏ដោយក៏វាអាចនឹងថ្ងៃណាមួយចៃដន្យវានឹងបង្កនៅចរន្តអគ្គិសនីដែលអាចធ្វើឲ្យបងប្អូនស្លាប់បាត់បង់ជីវិតដោយសារតែទូរស័ព្ទមួយគ្រឿងរបស់ខ្លួនជាពិសេសគឺសូមឲ្យកុមារាកុមារីដែលឪពុកម្ដាយមាតាបិតាអាណាព្យាបាលបាទសូមមេត្តាហាម5កុមារហាម5កូនហាម5ចៅកុំឲ្យប្រើនៅទូរស័ព្ទញឹកញាប់ពេលជាពិសេសនៅពេលដែលកំពុងតែសាកថ្មឬដោតកាសនេះតែម្ដងបាទ